ថ្មីៗ របស់ ផលិតកម្ម រស្មី ហង្ស មាស សូម ចូល ទៅ កាន់ Channel YouTube រស្មី ហង្ស មាស រួច អនុវត្ត តាម វិធី ខាង ក្រោម សម្រាប់ ទូរស័ព្ទ ដៃ សូម ចុច លើ Subscribe ហើយ ចុច លើ រូប កណ្ដឹង នោះ លោក អ្នក នឹង ឃើញ ពាក្យ នៅ លើ អេក្រង់ បញ្ជាក់ ថា You get all notification សម្រាប់ Computer សូម ចុច លើ Subscribe ហើយ ចុច លើ រូប កណ្ដឹង នោះ លោក អ្នក នឹង ឃើញ ពាក្យ បញ្ជាក់ ថា You get occasional notification ជា ការ ស្រេច